ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយមកដែលមានចំណងជើងថាអ្នកឆ្លងជំងឺCOVID ថ្មីក្នុងសហគមន៍កើនចិត្ត400នាក់ខណៈអ្នកស្លាប់ថយមកត្រឹមតែ14នាក់បាទ กระทรวงสุขาภิบาลกัมพูชาបានបញ្ជាក់នៅថ្ងៃទី18ខែសីហាឆ្នាំ2021ថាចំនួនអ្នកឆ្លងជំងឺCOVID-19នៅក្នុងសហគមន៍មានចំនួនកើនចិត្ត400នាក់ខណៈរកឃើញអ្នកស្លាប់ដោយសារជំងឺនេះមានតែ14នាក់តែប៉ុណ្ណោះបាទតាមការបញ្ជាក់របស់กระทรวงសុខាភិបាលនេះខណៈ ប្រកាសរកឃើញអ្នកឆ្លងជំងឺCOVID-19ថ្មីចំនួន516នាក់ថែមទៀតបាទនឹងបានព្យាបាលជាសះស្បើយ716នាក់បាទនឹងស្លាប់ចំនួន14នាក់បាទក្រសួងបន្តទីថាក្នុងចំណោមអ្នកដែលរកឃើញឆ្លងថ្មីនេះបាទមានករណីឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈមានចំនួនរហូតដល់ទៅ389នាក់ បាទនឹងអ្នកដំណើរមកពីបរទេសចំនួន167នាក់បាទក្រសួងបានឲ្យដឹងទៀតថាគិតត្រឹមព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2021នៅក្នុងប្រទេសកម្ពុជាមានអ្នកឆ្លងជំងឺCOVID-19សរុបនៅទូទាំងប្រទេសចំនួន86,694នាក់បាទអ្នកជាសះស្បើយសរុប ចំនួន81,918នាក់និងអ្នកស្លាប់ដោយសារតែជំងឺនេះមានរហូតដល់ទៅ1,718នាក់បាទបានអញ្ចឹងយើងឃើញថាថ្ងៃនេះបាទអ្នកស្លាប់ថយចុះបន្តិចហើយបាទនៅត្រឹមតែ14នាក់ទេបាទអញ្ចឹងសូមពុកម៉ែបងប្អូនបាទបន្តនៅការប្រុងប្រយ័ត្នទាំងអស់គ្នាបាទ ហើយអនុវត្តនៅវិធីនានាបាទបីកុំបីការពារបានខ្ជាប់ខ្ជួនគ្រប់គ្រប់គ្នាបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមជួយចុចឡាយសែរសាប់ស្ក្រាយសញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆ្នាំរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា